ននិយាយអស់ហើយសម្រាប់មេហ្នឹងគឺញាស់បានតិចហ្នឹងហើយហើយចង់វីដេអូខ្ញុំនឹងនិយាយអំពីបញ្ហាខ្ញុំគិតថាវាជាក់ស្ដែងមួយដែរសម្រាប់ខ្ញុំខ្ញុំជួបមេហ្នឹង2 3ដងហើយខ្ញុំវាកូន3សាទៅហ្នឹងតែអត់ដែលបានច្រើនទេហ្នឹងហើយឥឡូវស្កប់ហ្នឹងសិនបាទហើយខ្ញុំនឹងរាប់អំពីបញ្ហាបន្តបន្ទាប់នៅខាងក្រោយវីដេអូហ្នឹងបាទហ្នឹងហើយបងប្អូនបាទនៅបន្ទាប់ពីយើងដាក់ចុះចេញពីមេហ្នឹងគឺបានមួយយប់ហើយបាទហើយទៅហ្នឹងហើយសម្រាប់លើកនេះកូនមេហ្នឹងគឺបានតែ6ក្បាលទេបាទលើកមុនបាន5លើកនេះបាន6បាទ6ក្បាល2ដងហើយមេហ្នឹងហើយតិចទៀតគឺខ្ញុំនឹងនិយាយអំពីបញ្ហាមូលហេតុដែលវាកូនតិចពួកអីខ្ញុំគិតថាគឺជារឿងមួយដែលធំត្រូវបំផុតព្រោះវាចាក់ស្ដែងមកលើរូបខ្ញុំបាទអញ្ចឹងខ្ញុំនឹងធ្វើការបកស្រាយនៅក្រោយវីដេអូចុងវីដេអូបាទថាមូលហេតុអីបានជាវាកូនអត់ដែលបានច្រើនដូចគេអញ្ចឹងពួកវា2ដងហើយមែនហ្នឹងបាទហើយបាទនេះនេះកូនលើកមុនបាទនឹងមេផ្សេងនេះបាទដែលខ្ញុំធ្លាប់ថតបង្ហាញម្ដងហើយវាមានចំនួន17ក្បាលហ្នឹងបាទឥឡូវវាចូលដល់កន្លះខែហើយយកវាបាទនៅទាំងអស់បាទ17ដែរប៉ុន្តែរឿងដែលសំខាន់គឺយើងបាទមកនិយាយអំពីបញ្ហាសម្រាប់ត្រង់មួយនេះទេមេរបស់វាហ្នឹងហើយព្រោះអីវាជួបបញ្ហាសម្រាប់មេហ្នឹងគឺវាមានពី2លើកហើយបាទ2ដងពីសាហើយហ្នឹងហើយអញ្ចឹងខ្ញុំនឹងនិយាយចង់និយាយនៅខាងចុងវីដេអូបាទហើយបងប្អូនកុំភ្លេចចាំទស្សនាទាំងអស់គ្នាបាទថាមូលហេតុអីចាំស្ដាប់ទាំងអស់គ្នាបាទបាទហ្នឹងហើយឥឡូវយើងមកតសាច់រឿងយើងបាទហ្នឹងហើយមូលហេតុដែលខ្ញុំនិយាយទៅក្បាលវីដេអូខ្ញុំនឹងនិយាយពីបញ្ហាមន់ខ្ញុំនឹងកូនបានតិចហ្នឹងហ្នឹងហើយបងប្អូនធ្លាប់ឮចាស់ចាស់គាត់និយាយថាសម្រាប់ការចិញ្ចឹមសត្វណាមិនថាជ្រូកគោឬក៏មន់អីទេគឺគាត់តែងតែនិយាយថាកូនដំបងគឺអត់ល្អបាទហ្នឹងហើយធំត្រូវសម្រាប់ខ្ញុំចង់និយាយថាកូនដំបងមិនមែនថាវាអត់ល្អស្អីទេបាទអាហ្នឹងសម្រាប់ខ្ញុំណាខ្ញុំជួបផ្ទាល់ជាក់ស្ដែងខ្លួនឯងហ្មងបាទកូនដំបងចិញ្ចឹមមកគឺរស់ធម្មតាដូចកូនទី2ទី3អីអញ្ចឹងបាទតែខុសប្លែកត្រង់ថាប្រសិនបើជាកូនដំបងយើងទុកធ្វើជាមេបាពូជគឺមិនកើតទេបាទព្រោះខ្ញុំជួបហើយបាទហើយទៅហ្នឹងហើយសម្រាប់ខ្ញុំហ្នឹងគឺ3ដងដែរហើយប៉ុន្តែគ្រាន់ថាសម្រាប់មេមន់ខ្ញុំហ្នឹងគឺខ្ញុំថតបង្ហោះជាវីដេអូហ្នឹងគឺបានតែ2សារទេដោយសារតែដំបូងឡើយគឺខ្ញុំអត់ទាន់មាន YouTube ទេដល់ខ្ញុំទៅតែបង្កើត YouTube ទៅបាទហ្នឹងហើយគឺខ្ញុំសម្រាប់មេហ្នឹងគឺខ្ញុំផុសបាន2ដងបាទហើយទៅភាពជាក់ស្ដែងរបស់ខ្ញុំមិនថាទី1ទី2ឬទី3ទេបាទហ្នឹងហើយទី1គឺវាបានកូន6មកទី2គឺបានកូន5មកទី3សានេះគឺកូនបាន6ហើយទៅហ្នឹងហើយហើយសម្រាប់កូនរបស់វាដែលញាស់មកហើយហ្នឹងបាទសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំចិញ្ចឹមទៅគឺអត់មានអីជាបញ្ហាទេធំដូចគេដូចឯងអញ្ចឹងហើយទៅសុខភាពវាក៏ល្អដូចគេដែរប៉ុន្តែខុសប្លែកត្រង់ថាសម្រាប់មីមេមួយហ្នឹងដែលខ្ញុំយកវាហ្នឹងធ្វើជាមេបាពូជហ្នឹងគឺមីមេហ្នឹងគឺវាកូនដំបងទេហើយទៅចំណុចដែលយើងខ្ញុំចង់និយាយហ្នឹងគឺវាពងនៅពេលដែលវាពងគឺវាពងបានច្រើនណា12 13អីអញ្ចឹងតែប៉ុន្តែក៏ប្លែកត្រង់ថាគ្រប់ពងដែលវានេះហ្នឹងគឺវាញាស់អត់អស់ទេភាគច្រើនគឺងាប់នៅក្នុងកូនរបស់វាងាប់នៅក្នុងក្នុងសបកត្មងបាទគឺវាដូចជាញាត់រួចតែមិនដឹងទេហើយទៅការញាស់របស់វាហ្នឹងគឺមានរយៈពេលយូរទៀតបាទហ្នឹងហើយហើយសម្រាប់ដែលមេហ្នឹងគឺខ្ញុំថតពីដងហ្នឹងបាទគឺ3ថ្ងៃ3យប់បានវាញាស់អស់ហើយរហូតដល់ខ្ញុំសម្រេចចិត្តយកពងដែលនៅសល់ហ្នឹង ដាក់ត្រាំទឹកបាទត្រាំទឹកទៅវាអត់មានពងាស់ពងាស់អីទេដល់អញ្ចឹងទៅខ្ញុំក៏សម្រេចចិត្តគោះមើលបាទគោះមើលទៅមែនបងប្អូនគឺងាប់ដូចសាមុនអញ្ចឹងញាស់អត់រួចហ្មងហើយហ្នឹងហើយដោយសារខ្ញុំអត់បានថតដែរអាពេលខ្ញុំបកមើលហ្នឹងពួកអីវាមិនល្អមើលទេបាទវាដូចល្អើមណាអញ្ចឹងខ្ញុំជឿថតទេហើយទៅហ្នឹងហើយបញ្ហាអ្វីដែលខ្ញុំត្រូវធ្វើបន្ទាប់ទៀតបាទមេហ្នឹងប្រហែលជាសាក្រោយហ្នឹងខ្ញុំសារ៉េចេញហើយគឺខ្ញុំអត់ទុកទេព្រោះអីវាកូនបានតិចតិចសម្រាប់មេផ្សេងផ្សេងគេអត់អីផងគេអាចកូនទោះបីគេពងតិចមែនប៉ុន្តែគេញាស់មកគឺល្អមេចាស់ចាស់ខ្ញុំពីរហ្នឹងក៏ពងបានច្រើនដែរបានត្រឹម10 9អីហ្នឹង11អីអស់ហើយតែកូនវាយ៉ាងណាក៏គ្រាន់ដែរហក់ដល់8 9ដែរគ្រាន់បើជាងមីមេអថ្មីហ្នឹងបាទហើយទៅសម្រាប់មេហ្នឹងផងដែរគឺខ្ញុំប្រើបាអស់ពីរហើយបាទី1ប្រភេទបាក្រហមប៉ុន្តែកាលហ្នឹងបា3សាសដល់ពេលអញ្ចឹងទៅខ្ញុំគិតថាប្រហែលជាមកបញ្ហាពីបាខ្ញុំក៏សម្រេចចិត្តដូរយកពូជអបាប្រភេទមនសមកចិញ្ចឹមម្ដងបាទមែនបងប្អូនពីរដងគឺនៅតែតែអត់មានកើនតាណាទេបាទបញ្ហានោះគឺវាច្រើនតែងាប់កូននៅក្នុងពងរហូតបាទហើយទៅហ្នឹងហើយអានេះកូនទៅចាស់ចាស់របស់ខ្ញុំពីមុនបាទ17ក្បាលហ្នឹងហើយវាអត់មានបញ្ហាអីទេភាពល្អបញ្ហាតានេះម៉ាក់តូចតូចនេះហ្នឹងហើយអញ្ចឹងសម្រាប់បងប្អូនបាទដែលដូចថាចិញ្ចឹមមាន់ដបងដបងអញ្ចឹងណាគឺខ្ញុំអត់ចង់ឲ្យបងប្អូននឹងយកប្រភេទមាន់ដបងយកមកធ្វើមេបាពួយទេបាទព្រោះអីខ្លាចមានជួបបញ្ហាដូចខ្ញុំអញ្ចឹងបាទគឺវាបកកណាត់បកកណាត់ហើយមិនដែរគាត់ថាវាដូចកូនវាខ្សោយខ្សោយនឹងមិនខ្សោយអីខ្សោយនៅក្នុងសបុកក្នុងសបកហ្មងគឺវាញាត់រួចបាទប៉ុន្តែបើសិនជាវាញាស់រួចហើយបាទគឺចិញ្ចឹមព្រោះធម្មតាវាទៅលើការថែទាំរបស់យើងឯងចំណុចហ្នឹងហ្នឹងហើយហើយទៅហ្នឹងហើយវីដេអូហ្នឹងដែលខ្ញុំនិយាយហ្នឹងមិនមែនថាទាំងអស់ទេប៉ុន្តែគេលោថាមានបងប្អូនខ្លះគាត់មានបច្ចេកទេសអីអខ្លាំងអីចឹងទៅគាត់អាចកែសម្រួលបានណាតែសម្រាប់ខ្ញុំនេះគឺខ្ញុំដឹងថាមិនដែរព្រោះខ្ញុំអត់សូវធ្លាប់អីជំនាញអីខាងហ្នឹងទេបាទហ្នឹងហើយហើយជាចុងក្រោយបើសិនជាសម្រាប់បងប្អូនដែលចូលចិត្តទស្សនាបាទបែបការចិញ្ចឹមសត្វជាលក្ខណៈគ្រួសារបាទកុំភ្លេចជួយ like និង Subscribe ឲ្យខ្ញុំម្នាក់មួយផងបាទអរគុណច្រើនហ្នឹងហើយហើយហ្នឹងហើយជាចុងក្រោយហ្នឹងក៏សូមនិយាយថាវីដេអូដែលខ្ញុំបង្កើតឡើងណាគឺសម្រាប់ចែកជូនបងប្អូនទស្សនាពួកអីដូចគ្រប់វីដេអូដែលខ្ញុំផុសអញ្ចឹងបាទគឺខ្ញុំតែងតែនិយាយថាខ្ញុំអត់មានចំណេះជំនាញអីទាំងអស់បាទពីព្រោះខ្ញុំខ្លាចខុសបាទពីច្រើនគឺខ្ញុំគ្រាន់តែហ្នឹងហើយខ្ញុំទៅគឺថាយើងចេះតតតាមគ្នាអញ្ចឹងណាជាលក្ខណៈគ្រួសារពីចាស់ចាស់មកអញ្ចឹងទៅក៏បងបងដែលគាត់មានធ្លាប់ឆ្លងកាត់មុនខ្ញុំអញ្ចឹងទៅហើយហ្នឹងហើយហើយក៏ចេះតាមតតគ្នាអញ្ចឹងទៅបាទហ្នឹងហើយវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេបាទសូមអរគុណបងប្អូនទាំងអស់គ្នាបាទកុំភ្លេចជួយ like និង Subscribe ឲ្យខ្ញុំម្នាក់មួយផងអរគុណច្រើន